សាលារៀនក្រែនវីយូបានរៀបចំការធ្វើដំណើរកំសាន្តប្រចាំឆ្នាំរបស់សិស្សានុសិស្សលើកដំបូងដែលបង្ហាញពីការអភិវឌ្ឍរបស់សាលាជាពិសេសមានការគាំទ្រពីអាណាព្យាបាលកាលពីថ្ងៃទី 6 ប្រចាំរបស់ថ្នាក់ដឹកនាំសាលាក្រែនវីយូលោកគ្រូម្នាក់ដែលជាអ្នកគ្រប់គ្រងផងនោះបានប្រាប់អង្គភាពសារព័ត៌មានធីនអមថាក្នុងនាមជាលោកគ្រូអ្នកគ្រូត្រូវមានការទទួលខុសត្រូវចំពោះសិស្សានុសិស្សដែលបានមកចូលរួមធ្វើដំណើរកំសាន្តបែបនេះនិយាយរួមធ្វើយ៉ាងណាកុំឲ្យមានប្រការណាមួយកើតឡើងជាដាច់ខាតទាំងទៅនឹងមករហូតដល់អាណាព្យាបាលគាត់មកយកពីសាលាដោយសុវត្ថិភាពសូមស្ដាប់សំឡេង ខ្ញុំសូមជម្រាបថានេះជាលើកទី1ហើយដែលខ្ញុំនាំកូនកូនដែលរៀននៅសាលារៀនក្រែនវីយូបាទចំនួនជិត10ឆ្នាំមកលេងនៅទីខាតបាទដូច្នេះហើយខ្ញុំសូមជម្រាបដល់មាតាបិតានៃអាណាព្យាបាលសិស្សទាំងអស់សូមទុកចិត្តនៅសាលារៀនក្រែនវីយូយើងដែលបានយកចិត្តទុកដាក់នឹងទេពធាអូនខំរៀបចំមកដើម្បីឲ្យសាលារៀនក្រែនវីយូនេះឲ្យមាតាបិតានៃសិស្សទុកចិត្តនៅសាលារៀនយើងដែល นอมอ้นเจ็งมาทางกลางเลนกําสานเฮาสาลาเรียนยืงนี้มีซั่งปีภายมาภายเตพรึกนั่งเปลงเฮียบ่าถ้าได้เปลงเฮียมีภายเตียดมาจํานวน80เนี่ยพวกนี้บ่านี้สิเลือกที่ 1 លោកគ្រូបានបន្តទៀតថាសាលាក្រែនវីយូថ្ងៃនេះបានធ្វើដំណើរកំសាន្តកន្លែងឆេងហ្វួរដែលជាកន្លែងទំនើបសម្រាប់ក្មេងៗមកលេងកំសាន្តហើយសម្រាប់ថ្ងៃមុខទៀតសាលានឹងធ្វើដំណើរកំសាន្តកន្លែងផ្សេងទៀតដែលនឹងគ្រោងនាពេលឆាប់ៗនេះ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ ដល់10%ដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រ ឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ07 4389 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 438 439សូមអរគុណ